បាទសូមជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះគឺខ្ញុំសូមបង្ហាញបាទរូបភាពវីដេអូបាទអំពីបាទមេពូជបាទថ្ងៃនេះបាទបាទកំពុងឈូស៊ីស្មៅជាមួយនឹងបាបាទប៉ុន្តែក្នុងវីដេអូនេះខ្ញុំសូមបញ្ជាក់តែមេទេបាទបាទដោយសារតែវាឈូជិតគ្នាអញ្ចឹងទៅក៏ថតជាប់ជាមួយបាទឥឡូវខ្ញុំកំពុងតែបង្ហាញពីការស៊ីស្មៅបាទស៊ីល្អមែនទែនបាទពុកម៉ែបងប្អូនបាទចំពោះមេបាទមេសររៀងចម្ប៉ាបន្តិចបាទជាអំបោបាទពូជឥណ្ឌូប្រេស៊ីលប៉ុន្តែលីឈាម5មិនបាទនេះខ្ញុំថតខាងក្នុងឲ្យស៊ីស្មៅបាទបន្តិចចិត្តចំដឹកចេញទៅខាងក្រៅបាទថតបង្ហាញរៀងបាទពុកម៉ែបងប្អូនបាទអញ្ចឹងឥឡូវយើងទៅមើលខាងក្រៅបាទនេះបាទបាទនេះពុកម៉ែបងប្អូនបាទបាទសម្បល់បាទរៀងចម្ប៉ាបន្តិចនៅលើខ្នងបាទជាប្រភេទមេឥណ្ឌូប្រេស៊ីលបាទលីឈាម5មិនបាទបាទកក្បាលក៏ស្អាតបាទកក្បាលស្អាតដូចគ្នាបាទពុកម៉ែបងប្អូនហើយបាទជាប្រភេទមេដែលទៅតែកូន2នៅក្នុងពោះបាទជាបានផ្ដាច់កូនវាមួយទៅហើយឥឡូវដាក់បាបាទដាក់បាដួងតាវ៉ាន់បាទបាវាដួងតាវ៉ាន់ដាក់បាន4ខែហើយបាទពុកម៉ែបងប្អូនបាទដាក់បាន4ខែហើយបាទបាទនេះដំណើររូបរាងដើរបាទត្រួយបោកស្អាតបាទក្បាលស្អាតគូសំពុកម៉ែបងប្អូនណាលក្ខយជាល្មមបាទមិនវែងពេកក៏មិនខ្លីពេកបាទពុកម៉ែបងប្អូនបាទបាទសម្រាប់មេពូជបាទសម្រាប់មេពូជបាទបាទនេះរាងស្អាតបាទសាច់ស្អាតមែនទែនបាទបាទអញ្ចឹងបើសិនជាពុកម៉ែបងប្អូនបាទមានចំណាប់អារម្មណ៍ចំពោះមេពូជមួយនេះបាទសូមតេតោមកខ្ញុំបាទតល់ជាមួយនឹងលេខទូរស័ព្ទខ្ញុំនឹងដាក់លេខទូរស័ព្ទនៅលើចំណងជើងវីដេអូបាទហើយខ្ញុំសូមបញ្ជាក់បាទទីតាំងគឺនៅក្នុងខេត្តបន្ទាយមានជ័យបាទទីតាំងក្នុងខេត្តបន្ទាយមានជ័យបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ផងដែរបាទរាល់វីដេអូរបស់ខ្ញុំបាទដែលមានលេខទូរស័ព្ទនៅលើចំណងជើងគឺមានបាទលេខទូរស័ព្ទដែលបាទលេខទូរស័ព្ទនៅលើចំណងជើងវីដេអូគឺមានន័យថាគោរបស់ខ្ញុំនឹងលោកអត់តន្លាច់ទេបាទតែបើខ្ញុំលុបលេខទូរស័ព្ទហើយគឺមានន័យថាគោរបស់ខ្ញុំលោកដាច់ហើយបាទប៉ុន្តែខ្ញុំនៅតែទុកវីដេអូអធិស្ឋានបាទនៅតែទុកលេខទូរស័ព្ទនៅលើ description បាទសម្រាប់ពុកម៉ែបងប្អូនដែលបាទចង់ទៀតទងសួរពលមានបញ្ជាក់បន្ថែមបាទនេះឡើយដាក់ចូលមកក្នុងក្រោលហើយខ្ញុំបានថតបាទថតបាទដោះ4ស្អាតបាទកញ្ចក់ជើងក្រោយជើងមុខក៏ស្អាតបាទពុកម៉ែបងប្អូនបាទនេះថតបញ្ជាក់បាទនេះដោះ4ស្អាតអត់មានបិទទៀនបាទអត់មានប្រេកទេបាទ4បាទដោះស្អាតបាទចឹងខ្ញុំសូមបញ្ជាក់សូមអធិប្បាយប៉ុណ្ណឹងបាទសូមអរគុណច្រើនចំពោះពុកម៉ែបងប្អូនដែលតែងទទួលជាពូជគោពីខ្ញុំបាទបាទសូមជូនពរបាទជោគជ័យក្នុងវិស័យចិញ្ចឹមគោទាំងអស់គ្នាហើយសុខភាពល្អបាទឆ្លងផុតពីជំងឺ COVID-19 ទាំងអស់គ្នាបាទសូមអរគុណច្រើនបាទសូមអញ្ជើញទស្សនាវីដេអូបន្តជាមួយនឹងបទភ្លេងបាទ